នៅក្នុងរយៈពេលខ្លីយើងនឹងឃើញតម្លៃរបស់មាសស្ថិតនៅក្នុងsideways ឬក៏ស្ថិតនៅក្នុងសម្ពាធនៃការបន្តធ្លាក់ចុះប៉ុន្តែសម្រាប់អ្នកយុទ្ធសាស្ត្រផ្សេងៗតាមស្ថាប័នធំៗគេរំពឹងថាតម្លៃមាសនឹងមានការកើនឡើងហើយយើងឃើញនៅក្នុងពេលបច្ចុប្បន្នការធ្លាក់ចុះនៃតម្លៃមាសមិនមែនដោយសារតែធនាគារកណ្ដាលឈប់ទិញចូលមាសឬក៏សន្សំមាសទុកធ្វើជាទ្រព្យបំរុងបន្ថែមទៅទៀតទេហើយក៏មិនមែនកើតឡើងដោយការធ្លាក់ចុះនៃតម្រូវការរូបវន្តឬក៏មាសដុំរបស់តម្លៃមាសដូចគ្នាដែរប៉ុន្តែវាធ្លាក់ចុះតាមរយៈការដើរចេញការបិទ position និងការផ្អាកជួញដូរតាមប្រព័ន្ធ forex យ៉ាងឡាយជំរាបសួរបងប្អូននេះគឺជាតារាងមាសនៅថ្ងៃទី14ខែ7ឆ្នាំ2026ខ្ញុំទទួលបាន comment នេះមិនតែម្នាក់ពីរនាក់តើតើជាមួយនឹងការផលិតមាសคล้ายៗហើយមានការផុសតាមបណ្ដាញសង្គម Facebook ខ្ញុំអស់ទៅក៏ជួបទៅក៏នឹកឃើញយករឿងហ្នឹងយកមកជជែកគ្នាហើយក៏ជំរាបជូនបងប្អូនហេតុអីក៏មានការផុសបែបហ្នឹងណាព័ត៌មានដែលបងប្អូនទទួលបានគួរទុកចិត្តនៅក្នុងកម្រិតណានៅពេលដែលយើងនិយាយពីមាសคล้ายៗគឺយើងក៏នឹកឃើញរឿងមួយដែលត្រូវតែតាមដានឲ្យជាក់លាក់ឲ្យពិតប្រាកដមែនទែនគឺគុណភាពមាសដែលបងប្អូនទិញតើបងប្អូនកំពុងតែទិញមាសនៅក្នុងកម្រិតគុណភាពមួយណាទឹកណាមាសពីប្រទេសណាប្រទេស Swiss ប្រទេសវៀតណាមប្រទេសថៃឬក៏មាសរបស់ខ្មែរប្រទេសសៀមឬក៏មាសរបស់ខ្មែរហើយតើតើជាមួយនឹងការទិញចូលលក់ចេញរបស់ហាងបងប្អូនដែលកំពុងទិញគួរឲ្យទុកចិត្តបានកម្រិតណាគាត់លក់គាត់មានការអាប់ដេតប្រចាំថ្ងៃប្រចាំម៉ោងឲ្យបងប្អូនទេហើយជាទូទៅប្រវត្តិរូបគាត់បែបណាទីតាំងគាត់នៅឋានកន្លែងរបស់គាត់រស់នៅជាកន្លែងដែលគាត់កំពុងស្នាក់នៅឬក៏បែបម៉េចវាជាការការពារខ្លួនឯងទេប្រសិនបើបងប្អូនមានការបារម្ភខ្លាំងនេះផ្សារភ្ជាប់មួយកន្លងមកយើងក៏ឃើញមានដែរការឆបោកនៅក្នុងប្រទេសខ្មែរយើងតាមរយៈការលក់មាសคล้ายៗតាមអនឡាញណាអ្នកខ្លះទិញផ្លាទីនតែផ្លាទីនទឹក3តាមអនឡាញយកទៅលក់ក្រោយៗមកយកទៅលក់គេថានឹងកន្លែងទេរបស់អញ្ចឹងគេមិនទិញតាមអនឡាញទេយើងអាចមើលទីផ្សារហាងឆេងបានយើងអាចមើលម៉ូតបានហើយយើងអាចទៅយកវាបានអញ្ចឹងណាវាល្អជាងយើងទិញតាមអនឡាញអ្នកណាជួញដូរលុយឬក៏របស់ដែលមានតម្លៃថ្លៃបែបហ្នឹងតាមអនឡាញវាគ្រោះថ្នាក់ខ្លាំងហើយក្រៅពីនេះយើងក៏ឃើញមានការឆបោកដែររហូតដល់មានតំណាងចែកចាយមាសទិញមាសមកតឡឹងថែមបញ្ជីពីសំណាក់អ្នកដែលមានឈ្មោះណាបោះសម្លេងផងដែរតាមរយៈការគាត់លក់គ្រឿង cosmetic អីចឹងទៅមានមិត្តភក្តិខ្ញុំម្នាក់គាត់និយាយថាទិញរបស់ឲ្យត្រូវមនុស្សដែលជំនាញណាបើអ្នកហ្នឹងគាត់ជំនាញខាងរកស៊ីគាត់មានមុខមានមាត់នៅក្នុងបណ្ដាញសង្គមជាអ្នកជំនាញធំអាជីវកម្មរបស់គាត់យើងទៅទិញតាមហ្នឹងទៅតែបើសិនជាអ្នកហ្នឹងជាអ្នកដែលគាត់លក់នេះទេហើយគាត់មកគាត់ទៅលក់នេះនៅតាមបណ្ដាញសង្គមហើយយើងទៅទិញអាហ្នឹងរឿងធ្ងន់ណារឿងធ្ងន់ពីព្រោះវាជារឿងដែលវាប្រឆាខុសអញ្ចឹងអានេះគឺជាការឆបោកដែលកន្លងមកដែលយើងឃើញឥឡូវយើងមកមើល post មួយដែលគេបើផុសណាខ្ញុំ sell ទៅមួយដែរហើយខ្ញុំនឹងជំរាបរឿងដែលប្រតិកលានឹងការផុសបែបហ្នឹងហើយប្រភពនៃការផុសនេះខ្ញុំអាចដឹងបានថាចេញពីអ្នកដែលចិត្តស្និទ្ធជាមួយនឹងជនជាតិចិនហើយក៏យករឿងគេហៅរឿងដែលវាមិនសមគ្នាណាហេតុការណ៍ដែលស្រដៀងគ្នាដែលកើតឡើងនៅប្រទេសចិនយកមកនិយាយដើមដំបូងពីផុសមួយដែលកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងនៅក្នុងបណ្ដាញសង្គមប្រទេសកម្ពុជាផុសហ្នឹងមិនមែនជា channel official ណាមួយដែរមិនមែនជា channel official ណាមួយទេហើយអ្នកខ្លះក៏និយាយថាវាជាការក្រាលរំលឹកតែគាត់និយាយអំពីការបោកប្រាស់រឿងផលិតមាសคล้ายៗខ្មែរជាមួយចិននៅក៏ដាក់ទីតាំងភ្នំពេញនិងខេត្តកណ្ដាលដែលចិនផលិតមាសคล้ายៗជាង3ឆ្នាំហើយដោយទិញស្ពាន់ទិញអីពីឡាវមកយកទៅមកផលិតចឹងទៅអញ្ចឹងគាត់ថាមិនយូរទេនៅក្រោម post របស់គាត់ទៀតណាមានតែគាត់ post ចឹងហើយគាត់ឆ្លើយតបគាត់និយាយពីកន្លែងផលិតដងរ៉ែចាស់ឬក៏ដងផលិតរុករោគមាសគាត់បញ្ជាក់រុករោគមាសហ្នឹងហៅទៅធ្ងន់ថែមទៀតណាតែគាត់និយាយចឹងទៅយ៉ាងអ្វីដែលយើងដឹងគឺមិនមែនជា channel ផ្លូវការទេហើយគាត់និយាយពីការផលិតមាសคล้ายៗតាមរយៈខ្មែរចិនតាមរយៈហាងគ្រឿងអលង្ការធំឬក៏តាមចេញពីគ្រឿងអលង្ការធំនៅក្នុងខមមិនខាងក្រោមរបស់គាត់បន្តទៅដល់កន្លែងដែលជីករករផលិតមាសខ្ញុំចង់ជំរាបជូនទី1ការបោកប្រាស់តេតិនជាមួយនឹងការផលិតមាសคล้ายៗនៅក្នុងស្រុកខ្មែរការលក់ដូរនៅក្នុងវិស័យលក់រាយគឺពិតជាមានមែនប៉ុន្តែវាមានតាមរយៈការឆបោកតាមអនឡាញទី1ណាទី2គឺតាមរយៈអ្នករើសតំណាងចែកចាយមាសទី3គឺក៏ធ្លាប់មានករណីអ្នកលក់មាសคล้ายៗដែរបើវាជាករណីលក់រាយហើយតូចហើយត្រូវបានស្វែងរកឃើញថាជាការឆោបបោកមិនមែនជាទ្រង់ទ្រាយធំទេអ្វីដែលគាត់និយាយគឺជាទ្រង់ទ្រាយធំការនិយាយរបស់គាត់នឹងយើងអាចមើលបានថា
គាត់យករឿងដែលធ្លាប់កើតនៅក្នុងប្រទេសចិនយកមកនិយាយរឿងដែលកើតនៅក្នុងប្រទេសចិនគឺតើតើជាមួយនឹងហាងគ្រឿងអលង្ការរបស់ជនជាតិចិនធំនៅក្នុងប្រទេសចិនប្រើរូបមន្តបន្លំទឹកមាសណាដើម្បីលក់ទៅឲ្យភ្ញៀវទឹកមាសអត់គ្រប់ទឹកទេទី1ហើយទី2គឺផលិតគ្រឿងអលង្ការដោយមានការញាត់ស្ពាន់នៅខាងក្នុងនៅលើក្រហៈតាមរយៈការកែច្នៃគីមីណាមួយចឹងអាហ្នឹងរឿងធំកើតឡើងនៅក្នុងប្រទេសចិនស្របពេលដែលបច្ចុប្បន្នយើងឃើញហាងលក់មាសរបស់ជនជាតិចិនមានវត្តមាននៅក្នុងប្រទេសកម្ពុជាតាមបណ្ដាផ្សារទំនើបឬក៏តាមបណ្ដាអគារធំមួយចំនួនអាហ្នឹងគាត់បង្ហាញអញ្ចឹងក៏គេជាសារដាស់តឿនអញ្ចឹងវាផ្អែកទៅលើចិនតែក្នុងទីផ្សារនៅក្នុងស្រុកខ្មែរយើងអាចមើលឃើញថាអត់ទាន់មានទីផ្សារបែបហ្នឹងទេទី1ណាអត់ទាន់មានទីផ្សារបែបហ្នឹងទេអញ្ចឹងការទិញដូរលក់របស់ប្រទេសកម្ពុជាក៏នេះដែរទី2ក៏ផ្សារភ្ជាប់ជាមួយនឹងការផលិតនៅអណ្ដូងរ៉ែផ្សេងអាហ្នឹងគ្រឿងធ្ងន់ណាគ្រឿងធ្ងន់មែនតើអញ្ចឹងច្បាប់រដ្ឋាភិបាលរបស់ប្រទេសកម្ពុជាក៏អត់មានដែរប៉ុន្តែយើងអាចមើលឃើញថារូបភាពរបស់គាត់យកមកនិយាយហ្នឹងគឺជាប្រវត្តិសាស្ត្រដែលធ្លាប់កើតនៅក្នុងប្រទេសចិនហើយគឺជារឿងអាស្រូវធំបំផុតរបស់ក្រុមហ៊ុនមួយឈ្មោះថា King Gold Jewelry នៅក្នុងឆ្នាំ2020ដែលជាក្រុមហ៊ុនដែលផលិតគ្រឿងអលង្ការឯកធំបំផុតនៅខេត្តហូប៉ៃរបស់ប្រទេសចិនក្រុមហ៊ុនហ្នឹងបានយកមាសទៅស្រោបស្ពាន់คล้ายៗរហូតដល់ទៅ83តោនហើយការផលិតមាស83តោនហ្នឹងមិនមែនយកត្រឹមតែលក់រាយទេគឺយកទៅដង្កល់នៅក្នុងធនាគារនៅស្ថាប័នហិរញ្ញវត្ថុដើម្បីខ្ចីលុយរហូតដល់ទៅ22,000 លានយួនស្មើនឹង 2.8 លានដុល្លារករណីនេះរាប់ទុកថាជាករណីក៏ក្រើកមួយនៅក្នុងប្រទេសចិនដែលកន្លងទៅយើងឃើញមានការនិយាយមាសคล้ายៗអាចចល័តចូលនៅក្នុងទីផ្សាររបស់ប្រទេសកម្ពុជាប៉ុន្តែបច្ចុប្បន្នយើងអត់ឃើញប៉ុន្តែយ៉ាងណាវិញការបន្លំនេះក៏ត្រូវបានបង្ក្រាបដោយធនាគារចិនដែរហើយមែនតើទៅមិនបានបង្ក្រាបភ្លាមទេមិនបានបង្ក្រាបភ្លាមទេហើយលុយដែលក្រុមហ៊ុនទាំងអស់ហ្នឹងខ្ចីណាក្រុមហ៊ុនពួកនៅក្នុងក្រុមហ៊ុន King Gold Jewelry ហ្នឹងគាត់ខ្ចីហ្នឹងគឺគាត់បានយកទៅប្រើប្រាស់ទៅហើយប៉ុន្តែដោយសារតែក្រុមហ៊ុនហ្នឹងមានបំណុលហើយអត់ទូទាត់សងគាត់ខ្ចីពី Trust Company ឬក៏គាត់ខ្ចី Trust Loan មានថាកម្ចីកិច្ចសន្យា Trust Company Trust Loan ហ្នឹងនៅក្នុងសង្គមខ្មែរមានដែរសម្រាប់អ្នកបរទេសមកគាត់មកទិញអចលនទ្រព្យរបស់ខ្មែរគេប្រើ Trust Company ទិញអចលនទ្រព្យជាមួយលិខិតសន្យាដែលក្រុមហ៊ុន Trust Company ហ្នឹងក៏ប្រមូលលុយពីអ្នកវិនិយោគទាំងអស់ដែលចង់ការប្រាក់ទៅឲ្យក្រុមហ៊ុនណាមួយដែលល្បីនៅក្នុងស្រុកចិនឬក៏មិនថាមិនស្រុកចិនប្រទេសណាក៏ដោយដើម្បីទទួលបានអត្រាការប្រាក់ខ្ពស់ហ្នឹងអញ្ចឹងគេមានអ្នកវិនិយោគហើយមានអ្នកទៅខ្ចីអញ្ចឹងKing Gold Jewelry ហ្នឹងក៏ទៅខ្ចីលុយរបស់ Trust Company ប៉ុន្តែនៅពេលដែលគេបោករដ្ឋាភិបាលហើយគេយកលុយហ្នឹងចែកជើងគ្នានៅសល់តែមនុស្សខ្លះមួយចំនួនរត់ទៅអត់បានទូទាត់សងទេអញ្ចឹងក្រុមហ៊ុន Trust Company ហ្នឹងគាត់បានយកមាសមានថាប្តឹងឡើងទៅតុលាការទៅទាមទារមាសដែលតម្កល់រហូតដល់ទៅ82តោនហ្នឹងយកមកលក់ឡៃឡុងនៅពេលដែលយកមកលក់ឡៃឡុងគឺគេត្រូវតែពិនិត្យអំពីគុណភាពមាសពេលហ្នឹងគេចាប់ដើមចោះខួងក៏ឃើញថាវាមានស្ពាន់នៅពីខាងក្នុងណាអាហ្នឹងគឺជារឿងឆបោកកម្រិតខ្ពស់មែនតើហើយមិនមែនតែបោកត្រឹមតែទីផ្សារលក់រាយដែលពួកគេប្រត់ធ្វើទេគេបោកក៏ធនាគារកណ្ដាលអញ្ចឹងអានេះរូបភាពនេះយើងឃើញណាជារឿងដែលបានកើតនៅក្នុងប្រទេសចិនហើយត្រូវបានយកមកផ្សាយតាមរយៈaccount មិនផ្លូវការមួយនៅក្នុងស្រុកខ្មែរដែលយើងអាចសន្និដ្ឋានបានថាព័ត៌មានរបស់គាត់គឺអត់គ្រប់គ្រាន់ព័ត៌មានទេអត់គ្រប់គ្រាន់ព័ត៌មានដើម្បីយកមកជាផ្លូវការបានប៉ុន្តែបើបងប្អូនមានអារម្មណ៍ថាយើងត្រូវតែប្រយ័ត្នចំពោះព័ត៌មានទាំងអស់ហ្នឹងដូចខ្ញុំជម្រាបជូនអញ្ចឹងទីមួយឈ្មោះហាងទីតាំងកន្លែងណាបងប្អូនកំពុងតែទិញគាត់ជាអ្នករកស៊ីមាសតាំងពីដើមមកត្រូវទេអញ្ចឹងមានអីដែលបារម្ភក្នុងការទិញដូរលក់ដូរជាមួយគាត់ហើយគាត់ក៏មានម៉ាស៊ីនដែរបងប្អូនទិញមាសដុំបងប្អូនអាមាសដុំទូចហ្នឹងទូចញ៉ែមហ្នឹងញាត់អីមានចូលដល់ពេលអាមាសដុំធំមួយចំនួនដែលកាត់យកមកណាតាមជីតាមតឡឹងភាគច្រើនអ្នកលក់នៅក្នុងស្រុកខ្មែរគាត់យកមកកាត់ខ្លួនឯងហើយអញ្ចឹងយើងអាចមើលឃើញថាវាមានសុវត្ថិភាពច្រើនណាយើងអាចនិយាយបានថាមានសុវត្ថិភាពច្រើនតែអ្វីដែលយើងឃើញគាត់បដោតគឺរឿងចិនអញ្ចឹងយើងមើលហាងទីតាំងរបស់ចិនមិនបច្ចេកញញទេបើសិនជាយើងយល់ថារឿងនេះវាជាការពិតយើងក៏ប្រយ័ត្នប្រយែងនៅក្នុងចំណុចហ្នឹងធម្មតាបន្តិចទៅនៅក្នុងស្រុកខ្មែរច្បាស់ណាស់ថាតើតើជាមួយនឹងច្បាប់ការពារអ្នកប្រើប្រាស់មានប៉ុន្តែការអនុវត្តវានៅមានកម្រិតណានៅមានកម្រិតប៉ុន្តែការឆោបមកមួយចំនួនឬក៏តួលេខមួយចំនួនវាអាចកើតឡើងនៅក្នុងស្ថានភាពបឋិចឬក៏ស្ថានភាពដែលឃើញផលចំណេញធំណាផលចំណេញធំដុំដែលធ្វើឲ្យអ្នកចាញ់បោកទាំងអស់ហ្នឹងចាញ់បោកអានឹងគឺសរុបរួមអញ្ចឹងតើតើជាមួយនឹងការនាំចូលមាសនៅក្នុងស្រុកខ្មែរយើងមានក្រុមហ៊ុននាំចូលមាសត្រឹមត្រូវមានក្រុមហ៊ុន
ចែកចាយមាសក៏ត្រឹមត្រូវដែរហើយអ្នកលក់នៅតាមទីផ្សាររបស់យើងអាចសម្គាល់បានថាពួកគាត់ក៏អត់ត្រឹមត្រូវដែរបើសិនគាត់លក់មាសខ្លាំងខ្លាយបងប្អូនក៏អាចយកអាមាសខ្លាំងខ្លាយហ្នឹងទៅលក់ឲ្យគាត់មកវិញដែរទិញដូរទៅតាមហាងជ័យនេះខ្ញុំនិយាយលេងណាតែភាពពិតគឺវាបែបហ្នឹងមែនមានករណីមួយដែរនៅផ្សារធំធំអីយើងឃើញណាយើងឃើញដែរតែអត់ជាមួយនឹងហាងមួយយកមាសខ្លាំងខ្លាយតែអត់បានយូរទេមានការចុះអន្តរាគមន៍ក៏មានអ្នករងគ្រោះដែរអញ្ចឹងហើយបានជាយើងព្យាយាមយកចិត្តទុកដាក់ទិញដូរមាសនៅអ្នកលក់មាសនៅភូមិស្រុកដែលបងប្អូនស្គាល់គុណភាពមាសនិងហាងជ័យនៅល្អទៅអត់ជាបញ្ហាទេហើយលើលោកនេះมันមានអីដែលផុតពីរបស់ខ្លាំងខ្លាយរួចទេខ្ញុំនិយាយត្រឹមតែលុយកដាស់របស់យើងការចរាចរណ៍លុយ 50000 100000 របស់យើងឃើញមានការផ្សាយណាមានការបោះពុម្ពផ្សាយសូម្បីតែលុយក៏មានខ្លាំងខ្លាយដែរអញ្ចឹងអ្វីដែលយើងធ្វើទៅបានគឺការប្រុងប្រយ័ត្នហើយអ្វីដែលខ្ញុំអាចជំរាបជូនបានព័ត៌មានដែលបងប្អូនទទួលបានមិនមែនជាព័ត៌មានផ្លូវការណាមួយទេវាគ្រាន់តែជារឿងបទពិសោធន៍ការពីបទពិសោធន៍និងប្រហែលដែលកើតចេញពីប្រទេសចិនតែប៉ុណ្ណោះលោកដូណាល់ត្រាំក៏បានប្រកាសអំពីការបិទបញ្ចប់ទៅលើបទជប់បាញ់រវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ានការវាយប្រហារគ្នាទៅវិញទៅមកចាប់ផ្ដើមខ្លាំងការប្រកាសក្នុងការផ្ដោតរង្វាន់ទៅលើការសម្លាប់មេដឹកនាំរបស់សហរដ្ឋអាមេរិកតាមអ៊ីរ៉ានក៏កំពុងតែដាក់សម្ពាធទៅដល់ប្រទេសអ៊ីរ៉ានរស់នៅអត់ស្ងប់ដូចគ្នាអញ្ចឹងធម្មពលឬក៏តម្លៃធម្មពលការភ័យបារម្ភពីតម្លៃធម្មពលនៅតែបង្កបង្កើតឡើងសារជាថ្មីខណៈក្នុងពេលបច្ចុប្បន្ននេះប្រទេសរុស្ស៊ីបានប្រកាសផ្អាកនាំចេញនៅប្រេងម៉ាស៊ូតដែលមានតួនាទីសំខាន់នៅក្នុងសេដ្ឋកិច្ចទៅលើការផ្គត់ផ្គង់នៅក្នុងឧស្សាហកម្មការប្រើប្រាស់នៅក្នុងកសិកម្មនិងការប្រើប្រាស់ទៅលើនាវាដឹកជញ្ជូននិងរថយន្តធំដឹកជញ្ជូនមួយចំនួនដែលពឹងពាក់ទៅលើប្រេងម៉ាស៊ូតអញ្ចឹងការបារម្ភចំពោះវិបត្តិធម្មពលកំពុងតែបង្កើតឡើងណាតម្លៃរបស់ប្រាក់ដុល្លារកំពុងតែឡើងថ្លៃដែរទៅនឹងយើងត្រូវមើលរឿង5ដែលកំពុងតែរងចាំដូចគ្នាដែរពីព្រោះនៅពេលដែលអតិបរណាការឡើងក៏ជាបញ្ហាសម្រាប់ធនាគារកណ្ដាលសហរដ្ឋអាមេរិកទីមួយគឺតេតិនជាមួយនឹងម៉ាក្រូសេដ្ឋកិច្ចពិតប្រាកដរបស់សហរដ្ឋអាមេរិករួមជាមួយនឹងគោលនយោបាយអត្រាការប្រាក់ពិតប្រាកដរបស់សហរដ្ឋអាមេរិកដូចគ្នាដែរនៅពេលដែលតម្លៃអតិបរណាឡើងខ្ពស់ខ្លាំងសហរដ្ឋអាមេរិកអាចនឹងជ្រើសការតម្លើងអត្រាការប្រាក់ដែលនឹងធ្វើឲ្យតម្លៃរបស់ប្រាក់ដុល្លារកើនឡើងហើយសម្ពាធរបស់តម្លៃមាសនឹងបន្តចុះទៅទៀតនៅក្នុងរយៈពេលខ្លីយើងនឹងឃើញតម្លៃរបស់មាសស្ថិតនៅក្នុងsideways ឬក៏ស្ថិតនៅក្នុងសម្ពាធនៃការបន្តធ្លាក់ចុះប៉ុន្តែសម្រាប់អ្នកយុទ្ធសាស្ត្រផ្សេងៗតាមស្ថាប័នធំៗគេរំពឹងថាតម្លៃមាសនឹងមានការកើនឡើងហើយយើងឃើញនៅក្នុងពេលបច្ចុប្បន្នការធ្លាក់ចុះនៃតម្លៃមាសមិនមែនដោយសារតែធនាគារកណ្ដាលឈប់ទិញចូលមាសឬក៏សន្សំមាសទុកធ្វើជាទ្រព្យបំរុងបន្ថែមទៅទៀតទេហើយក៏មិនមែនកាត់ឡើងដោយការធ្លាក់ចុះនៃតម្រូវការរូបវន្តឬក៏មាសដុំរបស់តម្លៃមាសដូចគ្នាដែរប៉ុន្តែវាធ្លាក់ចុះតាមរយៈការដើរចេញការបិទ position និងការផ្អាកជួញដូរតាមប្រព័ន្ធ forex ទាំងឡាយប្រទេសចិនផ្អាកឲ្យមានការជួញដូរឬក៏បិទការជួញដូរមាសនៅក្នុងថ្ងៃទី24ហើយសម្រាប់អ្នកវិនិយោគផ្សេងក៏ចាប់ផ្ដើមដើរចេញដែរនៅពេលដែលមានភាពមិនប្រកបជាមិនច្បាស់ការចាក់បញ្ចូលសាច់ប្រាក់ទៅក្នុងទ្រព្យសម្បត្តិផ្សេងកំពុងតែកើតមានអ្វីដែលយើងត្រូវតែរងចាំមើលមាន5ទី1គឺគោលនយោបាយរបស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនិងជាមួយពិភពលោកទី2មើលយើងត្រូវតែមើលអំពីតេតិនជាមួយនឹងអត្រាការប្រាក់ពិតប្រាកដដែលនឹងកើតសម្រាប់សហរដ្ឋអាមេរិកតើនឹងរក្សាឬក៏នឹងដំឡើងទី3គឺត្រូវមើលអំពីកម្លាំងនៃការទិញរបស់ធនាគារកណ្ដាលជាមួយពិភពលោកទៅលើតម្លៃមាសទី4យើងមើលទៅលើតម្លៃប្រាក់ទី5យើងមើលទៅលើនៅអតិបរណាពិតប្រាកដដែលកំពុងកើតចំពោះមាសផងដែរគោលនយោបាយធនាគាររបស់សហរដ្ឋអាមេរិកការដំឡើងអត្រាការប្រាក់ប្រសិនបើការដំឡើងអត្រាការប្រាក់ធៀបជាមួយនឹងសេដ្ឋកិច្ចដែលយើងអាចមើលតាមរយៈអតិបរណារបស់សហរដ្ឋអាមេរិកបានស្ថិតនៅក្នុងភាពមិនប្រសើរទេយើងនឹងឃើញមានការឡើងមកវិញប៉ុន្តែបើសិនជាគោលនយោបាយសហរដ្ឋអាមេរិកស្ថិតនៅក្នុងភាពប្រសើរហើយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងភាពប្រសើរហ្នឹងគឺជារឿងផ្សេងដែលយើងត្រូវជជែកគ្នាបើយើងងាកបន្តិចទៅមើលការព្យាករណ៍របស់ Kiko តាមរយៈអ្នកវិភាគធំមកពីស្ថាប័ន Wall Street ដែលមាន13នាក់គេព្យាករណ៍ថាតម្លៃរបស់មាសស្ថិតនៅក្នុងសម្ពាធច្រើនជាងដោយសារតែតម្លៃនៃការកើនឡើងឬក៏អ្នកដែលឲ្យតម្លៃតួលេខនៃការកើនឡើងនៅក្នុងចំណោម13នាក់មានតែ5នាក់ទេទូទាយថាមាសអាចកើនឡើង
ក្រៅពីនេះគឺ3នាក់ទូទាយថាមានធ្លាក់ហើយ5នាក់ទៀតទូទាយថាមានស្ថិតនៅក្នុងខ្សែវែងដោយនេះយើងអាចមើលឃើញច្បាស់តើទៅជាមួយតម្លៃមានស្ថិតនៅក្នុងសម្ពាធឥឡូវយើងបន្តបន្តិចតើទៅជាមួយនឹងវិបត្តិធម្មពលរាល់ដងយើងខ្វល់ខ្វាយអំពីសង្គ្រាមសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ានយើងខ្វល់ខ្វាយមកតង់ហើយពីព្រោះវិបត្តិធម្មពលវាបានកើតឡើងបច្ចុប្បន្ននេះការបិទច្រកហូម៉ូសការគ្រប់គ្រងច្រកហូម៉ូសឬក៏ការទារប៉ាស៊ីតាមរយៈអ៊ីរ៉ានឬក៏សហរដ្ឋអាមេរិកទៅលើ20%ទៅលើការការពារហ្នឹងកំពុងតែនៅតែជារឿងបារម្ភតម្លៃប្រេងសាំងដែលបងប្អូនបានឃើញថាវាធ្លាក់ចុះហ្នឹងដូចខ្ញុំបានជម្រាបជូនបងប្អូនកាលពីសប្តាហ៍មុនបណ្ដាពីប្រទេសចិនកំពុងតែព្យាយាមកាត់បន្ថយការនាំចូលប្រេងរបស់ខ្លួនបច្ចុប្បន្ននេះគឺកាត់ប្រេងក្នុងមួយថ្ងៃកាត់ការនាំចូលប្រេងរហូតដល់ទៅ5លានបារ៉ែលដែលគណៈដែលប្រទេសចិនតម្រូវការពិតប្រាកដគឺ11លានបារ៉ែលនៅក្នុងមួយថ្ងៃប្រទេសចិនធ្វើបែបនេះដើម្បីទប់ស្កាត់អំពីការខូចខាតនៃតម្លៃថ្លៃដើមនៃការផលិតរបស់ខ្លួនដែលធ្វើឲ្យការប្រកួតប្រជែងនិងការនាំចេញរបស់ប្រទេសចិនអាចនឹងជួបបញ្ហាចឹងពិភពលោកកំពុងតែចាប់ដើមបង្ហាញអំពីការដុតបំផ្លាញសង្វាក់ផលិតកម្មរបស់ពិភពលោកបន្តិចម្ដងណាប្រសិនបើប្រទេសចិនមិនអាចទប់ស្កាត់ចំពោះតម្លៃប្រេងហើយចាប់ដើមងាកមកទិញប្រេងនៅក្នុងបរិមាណដដែលយើងនឹងឃើញថាតម្លៃប្រេងនឹងចាប់ផ្ដើមកើនឡើងស្ទុះឡើងដូចពេលដែលកំពុងតែមានបញ្ហានឹងការព្យាករណ៍របស់សេដ្ឋកិច្ចផ្សេងៗនោះការកើនឡើងថ្លៃដើមនៅតំណែងរបស់ពិភពលោកក៏វាកើនឡើងប៉ុន្តែបើសិនបើប្រទេសចិនរងគ្រោះដោយសារតែវិបត្តិប្រេងហើយសង្វាក់ផលិតកម្មមួយចំនួនត្រូវបានកាត់ផ្តាច់អានោះយើងនឹងឃើញសេដ្ឋកិច្ចកើនឡើងនៅក្នុងរូបភាពអាក្រក់ផ្សេងទៀតអញ្ចឹងការរំពឹងទៅលើតម្លៃប្រេងតាមរយៈការកាត់បន្ថយការប្រើប្រាស់តាមរយៈចិននោះវាជារឿងបណ្ដោះអាសន្នទេដែលគេរំពឹងថាវិបត្តិនឹងអាចកើតមានបន្តទៅទៀតហើយសម្រាប់អ្នកដែលប្រើប្រាស់ប្រេងយើងឃើញប្រេងសាំងនៅក្នុងពេលបច្ចុប្បន្នក៏ធ្លាក់ខ្លាំងដែរឥឡូវយើងតមកដល់រុស្ស៊ីនៅក្នុងពេលបច្ចុប្បន្នបន្ទាប់ពីមានការរងការវាយប្រហារតាមរយៈ drone របស់ប្រទេសអ៊ុយក្រែនសេដ្ឋកិច្ចរបស់រុស្ស៊ីកំពុងតែធ្លាក់ជាដំណំរូបិយប័ណ្ណរបស់ប្រទេសរុស្ស៊ីត្រូវបានទប់ទល់តាមរយៈការលូកមាសនិងការធ្វើពាណិជ្ជកម្មដែលប្រើប្រាស់រូបិយប័ណ្ណរុស្ស៊ីជាមួយនឹងបណ្ដាប្រទេសផ្សេងៗរុស្ស៊ីគឺជាប្រទេសទី2ធំទី2ដែលនាំចេញប្រេងម៉ាស៊ូតដើម្បីទៅផ្គត់ផ្គង់ពិភពលោកអ្នកនាំចេញទី1គឺសហរដ្ឋអាមេរិកទី2គឺរុស្ស៊ីទី3គឺឥណ្ឌាទី4គឺអារ៉ាប៊ីសាអូឌីតទី5គឺកូរ៉េខាងត្បូងជាទូទៅរុស្ស៊ីនាំចេញប្រេងទៅប្រទេសទូគីប្រេស៊ីលអាហ្វ្រិកតំបន់អាហ្វ្រិកឬក៏តំបន់អាស៊ីបូព៌ារួមជាមួយនឹងអាមេរិកឡាទីនសិតតែមានប្រមាណប្រទេសហើយគឺជាប្រទេសដែលស្ថិតនៅក្នុងចំណោមនៃគោលនយោបាយ BRICS ដែលទិញមាសចូលចឹងសពពួកនោះទៅរងសម្ពាធណាចឹងការលក់មាសឬក៏ការទិញមាសសិតតែជាបញ្ហាដែលជាវិបត្តិដែលយើងឃើញកន្លងមកគ្រាន់តែតម្លៃប្រេងសាំងតម្លៃប្រេងឧស្ម័នធម្មតាវាប៉ុណ្្នឹងហើយឥឡូវថែមម៉ាស៊ូតមួយទៀតអ្នកដែលប្រើប្រាស់ម៉ាស៊ូតនៅក្នុងប្រទេសកម្ពុជានឹងមានបញ្ហាខ្លាំងដែរសូមជម្រាបជូនថាជាទូទៅកម្រិតចម្រាញ់ម៉ាស៊ូតរបស់ប្រទេសរុស្ស៊ីគឺវាស្ថិតនៅក្នុងកម្រិតខ្ពស់រហូតដល់ទៅ8សែនបារ៉ែលនៅក្នុងមួយថ្ងៃប៉ុន្តែបច្ចុប្បន្នធ្លាក់មក4សែនហើយនឹកគិតមកត្រឹមខែ6ធ្លាក់មកត្រឹមតែ2សែនបារ៉ែលទេមានន័យថាការធ្លាក់ចុះនៃការនាំចេញរបស់ប្រេងម៉ាស៊ូតរបស់ប្រទេសរុស្ស៊ីទៅពិភពលោកនោះវាធ្លាក់ចុះរហូតដល់ 71% ហើយបើប្រៀបធៀបនៅក្នុងឆ្នាំ2025រហូតដល់ខែ6នេះគឺវាធ្លាក់ចុះបន្ថែមទៀតគឺ 43% ឯណោះកត្តាសំខាន់ដែលក៏ធ្វើឲ្យរឿងហេតុទាំងអស់នេះកើតឡើងគឺដោយសារតែបញ្ហាសង្គ្រាមការវាយប្រហារតាមរយៈ drone របស់អ៊ុយក្រែនវាអត់ទាក់ទងជាមួយនឹងគោលនយោបាយសេដ្ឋកិច្ចរបស់រុស្ស៊ីក្នុងការផ្អាកគ្រប់គ្រងទេពីព្រោះអ្នកទិញគឺភាគច្រើនដូចជំរាបអញ្ចឹងគឺប្រទេសដែលមានសម្ព័ន្ធឬក៏មានទំនាក់ទំនងល្អជាមួយនឹងប្រទេសរុស្ស៊ីប្រេងសំខាន់ប្រេងម៉ាស៊ូតសំខាន់សម្រាប់រថយន្តធំៗសម្រាប់ការដឹកជញ្ជូនសម្រាប់ tractor សម្រាប់ការជីករករ៉ែឬក៏ប្រភពធម្មពលផ្សេងៗសម្រាប់តេតិនជាមួយនឹងកម្លាំងយោធារួមជាមួយជាពិសេសគឺវិស័យកសិកម្មពិភពលោកត្រូវការប្រេងម៉ាស៊ូតនឹងប្រមាណជា30លានបារ៉ែលនៅក្នុងមួយថ្ងៃ30លានបារ៉ែលនៅក្នុងមួយថ្ងៃហើយរុស្ស៊ីដកចេញរហូតដល់ទៅ6សែនលានបារ៉ែលនៅក្នុងមួយថ្ងៃហើយបច្ចុប្បន្ននេះអញ្ចឹងវាអត់ចម្លែកទេតែតម្លៃប្រេងម៉ាស៊ូតវាកើនឡើងរហូតដល់ទៅ 11% ហើយវាកើនឡើងបន្ថែមនៅពេលបញ្ហាសង្គ្រាមបន្តទៀតអ្វីដែលគេរំពឹងនោះគឺគេនៅចាំមើលប្រទេសចិនមានតួនាទីយ៉ាងសំខាន់នៅក្នុងការដោះស្រាយវិបត្តិធម្មពលហើយបើសិនបើប្រទេសចិនចូលរួមក្នុងការទប់ស្កាត់ឬក៏ចូលរួមក្នុងការរឹតបន្តឹងទៅលើការនាំចេញប្រេងម៉ាស៊ូតព្រោះចិនក៏នាំចូលអូស្មန်នាំចូលប្រេងឆៅមកចម្រាញ់គ្រប់គុំអត់នៅសល់អាម៉ាស៊ូតហ្នឹងឯងបើសិនជាប្រទេសចិនគាត់ផ្អាកក្នុងការនាំចេញម៉ាស៊ូតថែមទៀតដែរយើងនឹងឃើញរឿងថ្មីមួយទៀតកើតឡើងជាពិសេសគឺវិស័យកសិកម្មនេះគឺជាវិបត្តិ
ធម្មពលហើយក៏ជាវិបត្តិសេដ្ឋកិច្ចរបស់ពិភពលោកដែលយើងត្រៀមណាយើងត្រូវតែត្រៀមវាមិនត្រឹមតែជារឿងរបស់ដែលយើងមកស្ដាប់ហ្នឹងគឺជារឿងមាសទេជារឿងសេដ្ឋកិច្ចរបស់ពិភពលោកនៅក្នុងម៉ោងនេះយើងឃើញគ្រប់គ្នានៅក្នុងប្រទេសកម្ពុជាចាប់ដើមនិយាយអំពីសេដ្ឋកិច្ចហើយវិបត្តិសេដ្ឋកិច្ចដូចនៅក្នុងឆ្នាំ2022ហើយនៅពេលដែលមនុស្សគ្រប់គ្នានិយាយពីវិបត្តិសេដ្ឋកិច្ចមនុស្សគ្រប់គ្នាចែករំលែកអំពីការដួលរលំនៃអាជីវកម្មមនុស្សគ្រប់គ្នានិយាយអំពីការធ្លាក់ចុះនៃប្រាក់ចំណូលមានន័យថាសេដ្ឋកិច្ចវាបានមកដល់ហើយវិបត្តិហ្នឹងវាបានមកដល់ហើយការផ្សាយចេញឬការឲ្យរៀបចំខ្លួនហ្នឹងគឺវានៅពាក់កណ្ដាលនៃវិបត្តិហើយពីព្រោះនៅពេលដែលមុនមានវិបត្តិយើងដូចខ្ញុំនិយាយហ្នឹងយើងនឹងឮពាក្យថាសេដ្ឋកិច្ចយើងនៅល្អទេរឹងមាំទេគ្រប់គ្រងបានទេនៅពេលដែលមានវិបត្តិទៅគេប្រកាសអញ្ចឹងពេលមានវិបត្តិនៅពេលណាពេលដែលវិបត្តិទាំងអស់នោះវាជ្រាបចូលទៅដល់ម៉ាក្រូសេដ្ឋកិច្ចទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាទទួលផលនៃវិបត្តិទាំងអស់នោះនៅពេលដែលមានវិបត្តិមនុស្សលក់នៅទ្រព្យបំរុងរបស់ខ្លួនមនុស្សយកទ្រព្យបំរុងរបស់ខ្លួនចាយអស់ហើយលក់អញ្ចឹងអ្នកខ្លះក៏លក់មាសទៅបច្ចុប្បន្នមានមនុស្សមួយចំនួនក៏លក់មាសដើម្បីទប់សេដ្ឋកិច្ចមិនត្រឹមតែមនុស្សទេគឺប្រទេសមួយចំនួនទៀតគឺបានប្រើប្រាស់មាសដែលគេនិយាយថាទ្រព្យបំរុងសុវត្ថិភាពហ្នឹងយកមកទប់សេដ្ឋកិច្ចរបស់ខ្លួនយើងបានឃើញទូគីបានលក់មាសដើម្បីទិញប្រេងទិញឧស្ម័នទិញអីផ្សេងដើម្បីកុំឲ្យមានបញ្ហាទៅលើវិបត្តិធម្មពលយើងឃើញប្រទេសរុស្ស៊ីលក់មាសចេញយើងឃើញបណ្ដាប្រទេសមួយចំនួនទៀតចាប់ផ្ដើមលក់មាសដូចគ្នាដែរប៉ុន្តែលក់ឲ្យទិញចូលមកវិញណាមិនមែនលក់ឲ្យលក់ចោលណាលក់ទិញចូលមកវិញទេដើម្បីប្រើប្រាស់នៅក្នុងរូបភាពនៃការការពារសេដ្ឋកិច្ចរបស់ខ្លួនហើយមាសត្រូវបានប្រើប្រាស់ចំពេលវេលានៅពេលដែលពួកគេមានវិបត្តិដូចគ្នាសម្រាប់អ្នកដែលកំពុងតែជួញដូរនៅ Forex ឬក៏ ETF ណាជួញដូរតាមរយៈជួញដូរផ្សារមាសទុនមាសហ្នឹងក៏ចាប់ផ្ដើមដកខ្លួនពីមាសមួយចំនួនដែរដោយសារតែលុយវាកាន់តែតិចទៅនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចនោះយើងនឹងទៅដល់ដំណាក់កាលមួយទៀតគឺការបោះពុម្ពលុយនឹងឯងហើយដែលធ្វើឲ្យលុយវាមានច្រើននៅក្នុងប្រព័ន្ធសេដ្ឋកិច្ចហើយពេលនោះយើងនឹងឃើញថាតម្លៃរបស់មាសតែគេព្យាកររហូតដល់ទៅ$6,000នៅក្នុងមួយអោនណាវានឹងរត់នៅពេលណានៅក្នុងរយៈពេលខ្លីមាសនឹងមិនបានបង្ហាញអំពីឥទ្ធិពលរបស់វាទេវាដូចនៅក្នុងឆ្នាំ2022ដែលពិភពលោកកំពុងតែធ្លាក់ចូលនៅក្នុងវិបត្តិនៃការដួលរលំតាមរយៈជំងឺអាសន្នរោគនិងការដួលរលំនៃចង្វាក់ខ្សែសង្វាក់ផលិតកម្មផ្គត់ផ្គង់ដែលធ្វើឲ្យតម្លៃអតិផរណាវាកើនឡើងខ្ពស់ខ្លាំងសម្បើមមនុស្សទូទៅលែងចាយលុយហើយមនុស្សនាំគ្នាយកលុយទៅដង្កល់ទុកនៅធនាគារទៅទិញបានបំណុលដែលពេលនោះយើងឃើញវាស្ថិតនៅក្នុងសម្ពាធបន្ទាប់ពីការបោះពុម្ពលុយ$5 trillionរបស់សហរដ្ឋអាមេរិកមានការកើនឡើងហើយវានៅតែស្ថិតនៅក្នុងសេណារីយ៉ូនឹងដដែលទេដែលពិភពលោកត្រូវការតែការបោះពុម្ពលុយដើម្បីជួយសេដ្ឋកិច្ចរបស់ខ្លួនដូចនេះ5ចំណុចដែលខ្ញុំឲ្យបងប្អូនកំពុងតែតាមដានឬកំពុងតែមើលហ្នឹងគឺបងប្អូនត្រូវតែមើលទៅលើរឿងរ៉ាវនៃ5ចំណុចហ្នឹងហើយជាពិសេសយើងដឹងហើយណានៅថ្ងៃទី29ខែកក្កដាតើទៅជាមួយនឹងគោលនយោបាយនៃការដំណើរអត្រាការប្រាក់គេរំពឹងថាសហរដ្ឋអាមេរិកអាចនឹងដំឡើងអត្រាការប្រាក់តែមែនតើសហរដ្ឋអាមេរិកនៅតែរក្សាអត្រាការប្រាក់ទេចង់យើងនឹងឃើញតម្លៃមាសស្ថិតនៅក្នុងតម្លៃថេររត់ទៅរត់មកតើតែវិបត្តិសេដ្ឋកិច្ចបង្ហាញខ្លួនតើតែការដំឡើងអត្រាការប្រាក់កើតឡើងពិតប្រាកដនោះរំបត់ថ្មីមួយទៀតនៃតម្លៃមាសទើបចាប់ផ្ដើមសាជាថ្មីកន្លងមកយើងធ្លាប់ជជែកគ្នាអំពីទីតាំងចម្រាញ់យករ៉ែមាសនិងការផលិតរ៉ែមាសរបស់ប្រទេសកម្ពុជាហើយយើងក៏ធ្លាប់ឃើញការប្រកាសដែរថាកម្ពុជាធ្លាប់រុករករ៉ែមាសក្នុងមួយឆ្នាំនោះបានប្រមាណថ្មីនេះយើងទទួលបានរឿងមួយកាន់តែផ្ទុះទៀតតទៅជាមួយនឹងរឿងបូមខ្សាច់ណាក៏ផ្សារភ្ជាប់ជាមួយនឹងការបកស្រាយរបស់រដ្ឋមន្ត្រីនៃក្រសួងរ៉ែនិងធម្មពលដែលគាត់លើកឡើងអំពីការចម្រាញ់មាសនៅក្នុងប្រទេសកម្ពុជាដែលមានរហូតដល់ទៅបច្ចុប្បន្នហ្នឹងគាត់អានថា20តោនមានបងប្អូនខ្លះដែលគាត់បានលើចំនួនតួលេខហ្នឹងគាត់យក20តោនហ្នឹងគុណនឹងតម្លៃប្រហែលជា$500នៅក្នុងបញ្ជីគាត់ថាឃើញចិត្តដល់ទៅ$2,000លានណាហើយបើបានដល់ទៅ20តោននោះមាននឹងយកទៅណាយ៉ាងដូចយើងមិននិយាយសេដ្ឋកិច្ចយើងនិយាយទៅរឿងមាស20តោននោះមានយកទៅណាហើយក៏មិនចាក់បញ្ចូលនៅក្នុងសាច់ប្រាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចទៅព្រោះសេដ្ឋកិច្ចរបស់យើងលើកំពុងតែពិបាកទុកទៅអីដល់មាសប៉ុណ្ណឹងតែវាមានការយកច្រឡំខ្លះមួយចំនួនណាបងប្អូនតែទៅជាមួយនឹងការចម្រាញ់មាសការរុករករ៉ែមាសដោយតែការរកស៊ីទូទៅក្រុមហ៊ុនមួយចំនួនសិក្សាអស់រយៈពេល10ឆ្នាំទើបគេបោះទុនវិនិយោគដើម្បីរុករករ៉ែមាសក្រុមហ៊ុនខ្លះចំណាយពេល10ឆ្នាំ15ក្រុមហ៊ុនខ្លះរហូតដល់ទៅ20ឆ្នាំដូចនេះមានសាច់ប្រាក់មហាសាលចូលទៅក្នុងទុនវិនិយោគតែពួកគេធ្វើពេលខ្លះគាត់ចំណេញទៅពេលខ្លះគាត់ខាតទៅស្អីទៅចំណេញស្អីទៅខាតរិចជីករករ៉ែមាសអញ្ចឹងទៅផលិតជារ៉ែមាសប៉ុន្តែរ៉ែមាសហ្នឹងវាមិនមានគ្រប់ចំនួន
ទៅតាមអ្វីដែលគេចង់បានវាតិចតួចវាខាតវាស្ទើរជាងដើមទុនអញ្ចឹងទៅពីព្រោះការបោះទុនហ្នឹងវាចំណាយទាំងបច្ចេកវិទ្យាចំណាយទាំងកម្លាំងជំនាញដែលមានកម្លាំងជំនាញពិតប្រាកដហើយចំណាយទាំងពេលវេលាអញ្ចឹងវាអស់ថ្លៃអញ្ចឹងមានន័យថារ៉ែមាសរបស់ប្រទេសកម្ពុជាយើងផ្ដល់អាជ្ញាប័ណ្ណយើងនិយាយពាក្យថាអាជ្ញាប័ណ្ណហើយសូយើងឬក៏យើងសហការមែនទេគឺអាជ្ញាប័ណ្ណទេយើងផ្ដល់អាជ្ញាប័ណ្ណទៅដល់ក្រុមហ៊ុនអន្តរជាតិក្រុមហ៊ុនបរទេសផ្សេងៗដែលដោយរដ្ឋប្រកាស1 2 3អញ្ចឹងទៅដើម្បីឲ្យគាត់បោះទុនមកចូលទៅក្នុងប្រទេសកម្ពុជាក្នុងការរុករករ៉ែហើយយើងទទួលយកភាគរយប្រមាណភាគរយដែលយើងចង់បានដោយការរុករកប្រេងហ្នឹងដែរអ្វីដែលយើងទទួលបានទីមួយគឺទុនចូលទៅក្នុងសេដ្ឋកិច្ចរបស់យើងការប្រកាសការងារការអភិវឌ្ឍតំបន់សេដ្ឋកិច្ចដែលវានៅដាច់ស្រយាលដោយមន្ត្រីធនធានរ៉ែនិងធម្មពលគាត់និយាយណាយើងមិននិយាយឈ្មោះគាត់ទេផ្លូវ51ដល់កាប់ភ្នំកាប់អីអត់អធិស្ឋានបានមានផ្លូវមានផ្ទះមានអីមួយវាមកជ្រុងអញ្ចឹងតាមពិតគាត់និយាយថាវាចូលរួមក្នុងមួយចំណែកសេដ្ឋកិច្ចប៉ុន្តែដល់ពេលដែលគាត់បដោតធ្ងន់វិញទៅវាហាក់បីដូចយើងសេដ្ឋកិច្ចយើងតតែកាប់ភ្នំកាប់អីអញ្ចឹងទៅរបៀបនិយាយរបស់គាត់និយាយពីតថពិតអញ្ចឹងទៅណាប៉ុន្តែគាត់ថាមែនទេយើងមានវិធីច្រើនជាងហ្នឹងដើម្បីអភិវឌ្ឍសេដ្ឋកិច្ចមែនតែមួយនេះប៉ុន្តែគាត់ព្យាយាមលើកអាហ្នឹងមកទាំងដល់ដោយករណីបូមខ្សាច់អញ្ចឹងទៅបូមខ្សាច់មែនទែនមានផលប៉ះពាល់ទៅដល់ច្រាំងទន្លេទៅដល់ជីវៈចម្រុះនៅក្នុងទឹកនៅក្នុងទន្លេមេគង្គទន្លេសាបរបស់យើងគឺមានទាំងអស់ប្រទេសវៀតណាមបច្ចុប្បន្ននេះយើងឃើញណាគេផ្ដោតទៅលើការសិក្សាស្រាវជ្រាវរបស់គណៈកម្មការទន្លេមេគង្គរួមជាមួយនឹងអង្គការ WWF និងអង្គការផ្សេងៗទៀតគេបង្ហាញថាវាមានផលប៉ះពាល់ធ្ងន់ធ្ងរវៀតណាមគឺផ្អាកតែទៅជាមួយនឹងការបូមយកខ្សាច់ពីទន្លេពីព្រោះវាផ្ដល់ផលប៉ះពាល់ខ្លាំងពេកហើយវៀតណាមក៏វៀតណាមក៏ពឹងផ្អែកទៅលើការនាំចូលខ្សាច់ពីស្រុកខ្មែររបស់យើងដែរវាអត់ខុសទេពីព្រោះវាជាមួយផ្នែកធំមួយនៃសេដ្ឋកិច្ចប៉ុន្តែមែនទែនអ្វីដែលរដ្ឋាភិបាលឬក៏អ្វីដែលមន្ត្រីជំនាញគាត់គួរយកចិត្តទុកដាក់គឺការអនុវត្តឲ្យតឹងតែងទៅលើក្រុមហ៊ុនដែលទទួលបានអាជ្ញាប័ណ្ណដែលគាត់មករុករកឬក៏មកបូមខ្សាច់ពីទីតាំងដែលដល់អាជ្ញាប័ណ្ណថាបូមវាគ្រប់ចំនួនវាគ្រប់បច្ចេកទេសវាត្រូវបច្ចេកទេសអត់ពីព្រោះមែនតើយើងឃើញដូចមួយថ្ងៃមុនយើងមិនចេះតែចោលរដ្ឋាភិបាលក៏ផ្សាយខ្លួនឯងថាចាប់បានសាឡង់បូមខ្សាច់មួយរបស់ជនជាតិវៀតណាមហើយបើសិនជាយើងមើលវីដេអូរបស់ប្រជាពលរដ្ឋយើងឃើញសាឡង់ច្រើនអាហ្នឹងឯងគឺជាអ្វីដែលប្រជាពលរដ្ឋគាត់ខ្វាយខ្វល់ទេដែលប្រតិទិនជាមួយនឹងការលើកឡើងរបស់ប្រជាពលរដ្ឋគឺតថៈមួយជ្រុងធំនៃការពិតនៃផលប៉ះពាល់ហើយការលើកឡើងរបស់រដ្ឋមន្ត្រីនៅក្រសួងរាយធម្មពលគាត់លើកឡើងមួយជ្រុងនៅការសិក្សាស៊ីជម្រៅនិងការផ្ដល់អាជ្ញាប័ណ្ណត្រឹមត្រូវតែអ្វីដែលខ្វះខាតគឺការអនុវត្តអានេះយើងមើលឃើញណាការអនុវត្តឲ្យបានក្តាប់ណែនថាការអនុវត្តការបូមខ្សាច់ហ្នឹងវាត្រឹមត្រូវអត់បើសិនជាថាអនុវត្តបានពេញលេញមិនមែនមិនសឹមមានព័ត៌មានចុះថាមានសាឡង់វៀតណាមទេហ្នឹងរឿងហ្នឹងណាឥឡូវយើងទៅដល់រឿងរ៉ែមាសរបស់យើងបន្តិចសិនណាអញ្ចឹងតើតើជាមួយនឹងរ៉ែមាសកម្ពុជាទទួលបានផលចំណូលដោយតែកម្ពុជាសហការជាមួយក្រុមហ៊ុនបរទេសដែលតើតើជាមួយនឹងដំណក់ប្រេងរបស់ប្រទេសកម្ពុជាដំបូងហ្នឹងឥឡូវបានអញ្ចឹងយើងទទួលយកភាគរយទេអ្នកចង់វិនិយោគប្រមាណចាយលុយប្រមាណក៏អត់ខ្វល់ដែរបើយើងមើលទៅតាមការប្រកាសនៅក្នុងឆ្នាំ2011នៅក្នុងឆ្នាំ2006ខ្ញុំអត់ទាន់បានទទួលព័ត៌មានទេគឺរដ្ឋាភិបាលរបស់យើងគឺដកភាគរយ 3% នៃតម្លៃដុលនៃការលក់មាសសរុប20តោនហ្នឹងគឺអ្នកឯងរកស៊ីខាតក៏ដោយអ្នកឯងចម្រាញ់ទៅឃើញថាបានក៏ដោយមិនបានក៏ដោយលុយអ្នកឯងចាយប្រមាណក៏ដោយរដ្ឋាភិបាលអត់ខ្វល់គឺដក 3% នៃមាសដែលចម្រាញ់បានក្រៅពី 3% គឺដកពន្ធទៀតពន្ធតទៅជាមួយនឹង corporate income tax ឬក៏ពន្ធលើប្រាក់ចំណេញ 3% គឺរបស់រដ្ឋាភិបាលសល់ប្រមាណគឺពន្ធទៅលើប្រាក់ចំណេញដែលក្រុមហ៊ុនរុករករ៉ែទាំងអស់ហ្នឹងគាត់ត្រូវបង់ 30% អញ្ចឹងច្រើនដែរមិនតិចដែរនឹងមានពន្ធកាត់ទុកផ្សេងៗទៀតផងដែរណាអានេះគឺយើងយក 3% នៃសុយសាករនៃតម្លៃលក់មាសសរុបហើយយើងយក 30% នៃពន្ធដារផ្សេងៗដែលជាប្រយោជន៍ហិរញ្ញវត្ថុចូលទៅដល់រដ្ឋអញ្ចឹងទំហំវាធំដែរប៉ុន្តែសួរថាតើបើប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសដទៃហ្នឹងយើងមិនដែរតែទៅជាមួយនឹងបណ្ដាប្រទេសដទៃយើងស្ថិតនៅក្នុងកម្រិតមធ្យមទេយើងអត់ដូចគេទេពីព្រោះគេមានសពគ្រប់ហើយបើយើងនិយាយពីអូស្ត្រាលីវិញពន្ធសួយសាករដែលគេយកមិន 3% គេយកពីចន្លោះ 2.5 ទៅ 5% ប៉ុន្តែនៅក្នុងនោះគឺមានការចូលរួមសហការរបស់រដ្ឋដែលរដ្ឋតម្រូវទាំងស្រុងតែម្ដងមិនអោយក្រុមហ៊ុនបរទេសណាមកដេញថ្លៃយកទេគឺរដ្ឋ
សហការជាមួយនឹងឯកជនផ្ដល់អាជ្ញាប័ណ្ណដល់ឯកជនជាក្រុមហ៊ុននៅក្នុងស្រុក 100% អញ្ចឹងផលចំណេញនឹងការគាំពារសេដ្ឋកិច្ចនឹងខ្ពស់ខ្លាំងណាស់ហើយបើយើងងាកទៅឥណ្ឌូនេស៊ីយើងនិយាយប្រទេសជាប់យើងនៅយើងនៅអាស៊ីនៅអីផងទៅណាអញ្ចឹងនៅឥណ្ឌូនេស៊ីគេយកភាគរយនៃការផលិតហ្នឹងគឺ 7% យើង 3% ឥណ្ឌូនេស៊ីគឺ 7% ហើយរដ្ឋទាមទារក្នុងការទិញភាគហ៊ុនពេញភាគហ៊ុនក៏ថាទិញភាគហ៊ុនខាតក៏រដ្ឋចូលរួមដែរហេតុអីក៏គេហ៊ានទិញដោយសារគេដឹងថាដីរបស់គេនឹងចម្រាញ់បានមាសច្រើនអញ្ចឹងរដ្ឋទាមទារក្នុងការទិញភាគហ៊ុនរហូតដល់ទៅ 51% ឲ្យឯកជននឹងកាន់កាប់មិនថាក្រុមហ៊ុននៅក្នុងស្រុកក្តីឬក៏ក្រុមហ៊ុនក្រៅស្រុកក្តីទេគឺបានតែ 49% ទេហើយអានឹងយើងមើលទៅគឺអំណាចគេខ្លាំងអ្នកឯងគេខ្វះលុយតិចតួចគេរុញឲ្យយើងប៉ុន្តែគេទិញភាគហ៊ុនគេត្រូវតម្រូវភាគហ៊ុនឲ្យគេគឺរហូតដល់ទៅ 51% ហ្នឹង 51% មិនមែនរដ្ឋទិញប្រើលុយទាំងដុលទេណាគឺមានច្បាប់របស់គេទៀតដែលត្រូវកាត់ទុកឲ្យរដ្ឋប្រមាណមានប្រហែលជា 10% ដូចប្រទេសនៅហ្គាណាអាហ្វ្រិកដែរប្រទេសហ្គាណាអាហ្វ្រិកដកភាគរយ 5% លើសយើង 3% ហើយតើតើជាមួយនឹងភាគហ៊ុនរបស់រដ្ឋគឺអត់ប្រើលុយទិញទេគឺកំណត់ឲ្យក្រុមហ៊ុនក្រៅស្រុកក្តីនៅក្នុងស្រុកក្តីហ្នឹងផ្ដល់ភាគហ៊ុនឲ្យរដ្ឋហ្នឹងគឺ 10% នៅក្នុងការរុករកឬក៏ចម្រាញ់មាសបានប៉ុន្តែករណីពិសេសហ្នឹងគឺអត់ជួយចេញខាតណែខាតតែខ្ញុំដឹងថាភាគហ៊ុនខ្ញុំ 10% អាហ្នឹងយើងឃើញណាវាអាស្រ័យទៅលើគេច្បាស់អំពីភូមិសាស្ត្រដែនដីនិងការចម្រាញ់ហើយមួយទៀតប្រទេសខ្លះអត់អ្នកឯងឬក៏អត់មានក្រុមហ៊ុនពីក្រៅស្រុកក្រុមហ៊ុនក្នុងស្រុកគេធ្វើបានហើយបើសិនជាក្នុងស្រុកគេធ្វើមិនបានរដ្ឋអាចធ្វើបានអញ្ចឹងវាអាស្រ័យទេហើយបើសិនជាបើយើងមើលពីយើងក៏វាស្ថិតនៅក្នុងស្ថានភាពល្អដែរមិនអាក្រក់ទេព្រោះយើងទទួលបានច្រើនដែរ 3% បង់ពន្ធ 30% នៃប្រាក់ចំណេញរបស់គេដែរអញ្ចឹងវាច្រើនគួរសមនៅអ្វីដែលយើងទទួលបាននេះគឺជាលុយមិនមែនថាយើងបាន20តោនរដ្ឋាភិបាលបាន20តោនអត់ទេចឹងសង្ឃឹមថាបងប្អូនយល់ទេណាហើយតើតើជាមួយនឹងទុនបម្រុងសេដ្ឋកិច្ចនិងការប្រើប្រាស់តើតើជាមួយសេដ្ឋកិច្ចនឹងធ្លាប់បញ្យល់វីដេអូពីមុនម្ដងមកហើយថាគេប្រើប្រាស់លុយដែលជាចំណូលរដ្ឋហ្នឹងបែបម៉េចហើយបើសិនជាបងប្អូនមានចម្ងល់អាចសួរបន្ថែមណានេះគឺជាអ្វីដែលខ្ញុំអាចជំរាបជូនបងប្អូនបានហើយមិនមែនជាវីដេអូការពីរដ្ឋាភិបាលឬក៏ការពីអង្គការលេខណាមួយទេវាគ្រាន់តែជាទស្សនៈផ្ទាល់ខ្លួនហើយខ្ញុំបញ្ជាក់តើតើជាមួយនឹងការបូមខ្សាច់របាយការណ៍ធំរបស់អង្គការធំដូចជា WWF ឬក៏គណៈកម្មការមេគង្គតង់ទន្លេមេគង្គឬក៏ស្ថាប័នផ្សេងគឺមានផលប៉ះពាល់ខ្លាំងណាស់ដល់ជីវសាស្ត្រចម្រុះរួមជាមួយនឹងលំហូរទឹកទន្លេដែលធ្វើឲ្យមានការបាក់ច្រាំងហើយការពិតដោយដែលមន្ត្រីរដ្ឋាភិបាលគាត់លើកឡើងហ្នឹងថាវាមិនមែនតែរឿងបូមខ្សាច់ទេវាមានរឿងផ្សេងដែរគ្រាន់តែថាការបូមខ្សាច់នេះជាចំណែកមួយយើងអាចថាចំណែកធំទៅពីព្រោះមានការស្រាវជ្រាវឃើញធំអញ្ចឹងវាទាមទារឲ្យមានការអនុវត្តនៃការឲ្យច្បាប់ហ្នឹងឲ្យអាជ្ញាប័ណ្ណក្នុងការធ្វើហ្នឹងឲ្យវាតឹងតែងហើយនឹងការគ្រប់គ្រងសកម្មភាពរបស់ក្រុមហ៊ុនដែលទទួលបានអាជ្ញាប័ណ្ណហ្នឹងឲ្យវាបានតឹងតែងរួមជាមួយនឹងការធានាទៅលើសំណងនិងផលប៉ះពាល់ដល់ពលរដ្ឋទៅតាមបណ្ដោយច្រាំងទន្លេហ្នឹងគឺវាចប់អស់ហើយហ្នឹងគឺជារឿងដោះស្រាយបានណាហ្នឹងគឺយើងមើលឃើញថាវាបែបហ្នឹងបើសិនជាមានការអនុវត្តល្អប្រហែលជាយើងមិនឃើញមានស្ថានភាពយ៉ាប់យ៉ឺនណាមួយឬក៏ការផ្ទុះស្រ័យណាមួយទេព្រោះអ្នកណាក៏ចង់បានផលចំណេញហើយបើសិនជាការបូមខ្សាច់ហ្នឹងវាផ្ដល់ផលចំណូលដល់រដ្ឋាភិបាលវាផ្ដល់ផលចំណូលនៅក្នុងស្រុកអានោះវាគួរតែធ្វើទៅហើយបើយើងមើលការប្រកាសមែនទែនទៀតមើលការប្រកាសតាមរដ្ឋាភិបាលណាការនាំចេញខ្សាច់របស់ប្រទេសកម្ពុជាតើតើមើលខ្សាច់ទន្លេហ្នឹងគឺបានបិទទៅហើយការបូមខ្សាច់រាល់ថ្ងៃគឺប្រើប្រាស់នៅក្នុងស្រុកផ្ទាល់ទេទៅលើក្នុងវិស័យសំណង់ទេហើយតើតើជាមួយនឹងខ្សាច់ដែលយើងនាំចេញគឺខ្សាច់សមុទ្រខ្សាច់ដើម្បីទៅផលិតសេដ្ឋការកញ្ចក់អីផ្សេងណាហើយបើបូមខ្សាច់ទន្លេដែរនេះគឺត្រូវប្រើបច្ចេកទេសខ្ពស់ដែរដើម្បីបានខ្សាច់ល្អយកទៅបន្ថែមទៀតមិនមែនប្រើនៅក្នុងវិស័យសំណង់វាជារឿងដែលមើលឃើញឲ្យដោះស្រាយបានទេហើយសង្ឃឹមថាវានឹងមានហេតុផលល្អសម្រាប់បងប្អូនយើងដែលគាត់កំពុងរស់នៅហើយរងផលប៉ះពាល់សំខាន់បំផុតគឺអ្នករងផលប៉ះពាល់ហ្នឹងរងផលប៉ះពាល់ទទួលបានសំណងទទួលបានការពារគឺអ្នកណាក៏ចង់បានអ្នកណាក៏សប្បាយចិត្តដែរអ្នកណាក៏សហការដែរដើម្បីឲ្យប្រទេសជាតិមួយរីកចម្រើនមិនអញ្ចឹងខ្លាចអីព្រោះវាជាប្រាក់ចំណូលនៅក្នុងស្រុកជាការសាងសង់ហើយយើងទទួលបានប្រាក់ចំណូលបើទទួលបានការពារច្បាស់លាស់ជារឿងទៅនេះគឺជាវីដេអូដែលខ្ញុំជម្រាបជូនបងប្អូនបាននៅក្នុងថ្ងៃនេះសូមបញ្ជាក់រាល់ការកាត់តវីដេអូដែលមានអារម្មណ៍ថាវា
វិជ្ជមានខ្លាំងឬក៏ sensitive ខ្លាំងបែបនេះណាតើទៅខ្ញុំនឹងការកាត់តាច់ពាក្យមកកណាត់យកទៅផុសបង្ហោះខ្ញុំមិនទទួលខុសត្រូវឡើយសូមអរគុណសូមជម្រាប